Hello សួស្តីអ្នកគ្នាជួបគ្នាមួយខ្ញុំម្ដងទៀតទេខ្ញុំបាទខនប្រុសហ្នឹងហើយអញ្ចឹងថ្ងៃហ្នឹងគឺខ្ញុំមានវីដេអូថ្មី គឺមកធ្វើនិយាយទៅគឺខ្ញុំបាត់មុខចេញពីវីដេអូយូរខ្លាំងមែនទែនគឺប្រហែលជាខ្ទង់ប្រហែលចូល2ឆ្នាំហើយអ្នកគ្នាអញ្ចឹងគឺវាយូរខ្លាំងមែនទែនសឹងថាអ្នកគ្នាភ្លេចអស់ហើយអ្នកគ្នាលែងស្គាល់ថាខ្ញុំជាពីណាគេហើយប៉ុន្តែមិនអីបើអ្នកគ្នាអត់ស្គាល់ក៏អត់ទៅវាអត់សំខាន់ទេអីសំខាន់គឺខ្ញុំមកចង់ប្រាប់អ្នកគ្នាថាខ្ញុំនឹងមកចាប់ផ្ដើមធ្វើវីដេអូអញ្ចឹងវិញហើយខ្ញុំមកខ្វល់ថាមានអ្នកមើលឬមិនមានទេតែអីដែលសំខាន់គឺខ្ញុំបានធ្វើវីដេអូធ្វើវីដេអូអញ្ចឹងឡើងវិញហើយសំបីតែនិយាយកុំលែងហ៊ានមើលកាមេរ៉ាក៏អៀនអៀនយល់ឡើងណាយើងខានធ្វើយូរណាគ្នាហើយដោយសារតែមូលហេតុដែលខ្ញុំខានធ្វើវីដេអូបែបអញ្ចឹងអញ្ចឹងយូរគឺដោយសារអ្នកគ្នាដឹងស្រាប់ហើយខ្ញុំកាលមុនហ្នឹងគឺខ្ញុំឆ្នាំមុនហ្នឹងគឺយើងប្រឡងបាក់ឌុបហើយឆ្នាំដែលខ្ញុំឡើងមកទីក្រុងភ្នំពេញហ្នឹងគឺយើងមករកជីវិតអីចឹងណាអញ្ចឹងយើងរកអត់ឃើញជីវិតរបស់យើងយើងវាញ៉ៃញ៉ៃយើងទៅហើយយើងខ្ញុំអត់ទាន់បានឈរនៅមួយកន្លែងអីចឹងណាអញ្ចឹងមកខ្ញុំអត់បានត្រឡប់មកធ្វើវីដេអូបែបអញ្ចឹងអញ្ចឹងវិញអញ្ចឹងក៏យើងក៏អត់មានអីធ្វើទៅហើយយើងហ្នឹងហើយវាវាមានរឿងច្រើនដែរអញ្ចឹងបាទខ្ញុំអត់អាចមកធ្វើវីដេអូអញ្ចឹងវិញអញ្ចឹងថ្ងៃនេះគឺយើងមានដំណឹងល្អខ្លាំងមែនទែនស្រាប់ប្រាប់អ្នកគ្នាថាខ្ញុំនឹងមកចាប់ផ្ដើមធ្វើវីដេអូអញ្ចឹងវិញហើយយេ តាមពិតទៅអ្នកគ្នាអត់ដែលស្គាល់ខ្ញុំទេអ្នកដែលមើលឥឡូវឥឡូវនេះខ្ញុំដឹងថាអត់មានណាគេស្គាល់ខ្ញុំទេអត់ដឹងថាពីមុនខ្ញុំធ្វើវីដេអូអីគេទេអញ្ចឹង OK ខ្ញុំដឹងដោយសារខ្ញុំខានធ្វើយូរខ្លាំងណាស់អ្នកគ្នាអញ្ចឹងសំបីតែខ្ញុំខ្លួនឯងក៏ខ្ញុំភ្លេចខ្លួនឯងដែរថាខ្ញុំពីមុនជាវិណាគេឥឡូវជាវិណាគេអញ្ចឹងសំបីអ្នកគ្នាក៏ភ្លេចខ្ញុំដែរមិនដឹងថាខ្ញុំពីណាគេទេOK អញ្ចឹងខ្ញុំអត់មានអីនិយាយច្រើនទេសម្រាប់វីដេអូនេះខ្ញុំចង់ប្រាប់អ្នកគ្នាថាខ្ញុំនឹងមកធ្វើវីដេអូអញ្ចឹងវិញហើយខ្ញុំមកខ្វល់ថាវីដេអូនឹងមានអ្នកមើលឬមិនមានទេអីដែលសំខាន់គឺខ្ញុំបានធ្វើហើយខ្ញុំបានផុសរាល់ថ្ងៃរាល់ខែរាល់ឆ្នាំឲ្យអ្នកគ្នាមើលអញ្ចឹងហ្នឹងហើយអឺ ចឹងគឺវីដេអូហ្នឹងមានប៉ុណ្្នឹងទេអរគុណខ្លាំងមែនទែនហើយកុំភ្លេចជួយគាំទ្រខ្ញុំម្នាក់មួយផងពេលដែលខ្ញុំចាប់ផ្ដើមធ្វើឡើងវិញហ្នឹងហើយ OK អានេះគ្រាន់ជាវីដេអូមកប្រាប់ទេអញ្ចឹងដូចជាអត់មានអីច្រើនទេទេអ្នកគ្នាមានប៉ុណ្្នឹងឯងអញ្ចឹងចាំជួបគ្នាវីដេអូក្រោយហ្នឹងហើយបាទវីដេអូល្អល្អអប់រំបញ្ហាជីវិតលើកទឹកចិត្តអ្នកគ្នាអញ្ចឹងទៅOK អញ្ចឹងវីដេអូខ្ញុំមានប៉ុណ្្នឹងឯងជួបគ្នាវីដេអូក្រោយ bye bye.